No, my God. บ่าวๆบ้านเกราะเทียบนี่โปรตะนี่บ่าวเอาปุตะปุตะนี่บ่าวแล้วบ้านมาปุตะสร้างไว้គាត់នៅบังชุบบังชุบก็ปุ๊กม้ายบ่าวๆได้ศึกษาพี่น้องគ្នាเล่นไว้គាត់ដើម្បីអត់សុខគួរថ្ងៃនេះទៅនេះទៅនេះបានមកជួបគ្នាញ៉ៃគ្នាលេងញ៉ៃគ្នាលេងហ្នឹងបានជួបគ្នាហ្នឹងគេគ្នាលេងញ៉ៃគ្នាលេងហ្នឹងបានជួបគ្នាទេបងប្អូនបាទឥឡូវអូនថាទៅលេងផ្ទះអូនទូចឥឡូវថ្ងៃណាទៅនេះឥឡូវនឹងឲ្យច្បាស់ ជូនពុកម៉ែបងប្អូនចោះថាទៅអត់លើបើថាអត់ទៅទៅនេះឯងបាទពួកឯងដូចថាគាត់ហៅទៅលេងយូរដែរអើយតែគាត់ថាយើងអត់មានពេលអញ្ចឹងណាពួកឯងយើងដាក់ថ្ងៃថោកគ្នាសិនណាកុំទៅថាម៉ួយទៅម្នាក់ឯងខ្ញុំអត់ទៅអញ្ចឹងអត់ល្អឯងពួកឯងបើទៅពីរនាក់ម៉ែពីរនាក់ក៏វាល្អបាទអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនចាំមើល ពួកខ្ញុំធ្វើដំណើរដោយជិះម៉ូតូពុកម៉ែបងប្អូនបាទជិះពីទេម៉ូតូអត់តាន់ដឹងថាជិះម៉ូតូឬមួយកាឡានទេបងប្អូនអត់តាន់ដឹងទេព្រោះម៉ូតូកាលអាវាក់ដែលខ្ញុំជូនមីងលោកអតេះហ៎លោកនោះមកចុកមិនតែញ៉ែតេះគាត់ចាំទេបាទដោយសារម៉ូតូហ្នឹងខ្ញុំមិនលុតនៅពេលដែលមួយដាច់វែងផ្លូវវែងផ្លូវមកដល់កន្លែងផ្លូវកាច់មកវិញហ្នឹងខ្ញុំមិនលុត ព្រោះម៉ូតូគឺវាស្ទះសាំងវាសាំងបេនវាខូចបាទចាំមើខ្ញុំអាចនឹងដើរបងមិនជិះឡានក៏ជិះម៉ូតូអញ្ចឹងបងខ្ញុំអាចខ្ចីម៉ូតូបងប្អូនបានបងប្អូនខ្ញុំហ្នឹងបើសិនតែខ្ចីពួកគាត់បានខ្ញុំនឹងយកម៉ូតូទៅជាមួយបងប្អូនអូនមានឡានមានឡានអត់មែនទេចាស់ជិះឡានជិះឡានឡានតាក់ស៊ីឡានតាក់ស៊ីចុះគាត់មិនគាត់និយាយថាជិះឡានខ្ញុំតែឆ្ងល់ឡានជិះឡានតាក់ស៊ីមិនដូចដែរឃើញគាត់មានឡានទេ ឡានតាក់ស៊ីបងប្អូនតាឡានតាក់ស៊ីឬឡានក្រុងអញ្ចឹងពុកម៉ែបងប្អូនក្រុងបាទឡានក្រុងវាទៅលេងបងប្អូនទូចម្ដងបាទហើយស្គាល់ផ្ទះបងប្អូនទូចថាសបាយប៉ុណ្ណាបាទបាទហើយខ្ញុំចង់ទៅជួបរូបភាពពីតំបន់សុខព្រៃសុខព្រៃចាញ់ការងារគាត់អញ្ចឹងណាបាទមើលកន្លែងការងារគាត់ធ្វើសុខទុក្ខយ៉ាងណាចាស់ជរាគឺមានច្រើនយ៉ាងណាហើយតំបន់គាត់នឹងមិនអីមិនលើសូថា ដុំផ្ទះគាត់ទូបាក់ដាក់ភ្លើងដែរអញ្ចឹងណាបាទអញ្ចឹងតែពួកយើងក៏មានពំណងអំណោយពីបងនៅខាងអាមេរិកក៏ដូចជាអំប្រុសនៅអូស្ត្រាលីបាទគាត់មានចិត្តបុណ្យចង់ជួយជនចាស់ជរាក៏មានអ្នកទូតជនណាបាទពួកខ្ញុំក៏ពំណងអំណោយទៅអំណោយពួកខ្ញុំក៏បានពំណងអំណោយទៅខ្លះដែរពុកម៉ែបងប្អូនបាទដើម្បីយកទៅចែកជូនពួកគាត់នៅទីនោះដែរបាទ អឺបងវីដេអូនេះដល់ពូទូចបានមើលណាបងពូទូចខ្ញុំទៅមិនមែនសប្រាយតែសប្រាយខ្លាចអត់អីហូបអញ្ចឹងមុននឹងខ្ញុំទៅខ្ញុំទេប្រាប់ហ្មងពីម៉ោង ចេះហូបបាយកកអត់ចុះបាយកកមួយភពតិចមួយខ្ញុំបាទទៅដល់បើទួគាត់អត់មានបាយក្តៅក៏មានបាយកកញ៉ាំដែរពេលក៏អត់មានបាយកកដាក់ឲ្យលុកគាត់ចឹងកុំឲ្យគាត់ពិបាកឬមួយក៏អីគឺយើងបានប្រាប់គាត់ថាដាំមកល្មមអីចឹងឬមួយក៏បាច់ធីមអីទេពួកខ្ញុំនឹងមានអីតិចតួចទៅផ្ញើគាត់ឲ្យទៅពិសាអីជុំគ្នាដូចថាបាយជុំគ្នាមួយពេលចឹងណាហើយតែលំឡើងគឺយើងធ្វើការងាររបស់យើងដែលសប្បុរសជនសប្បុរសធម៌ ដែលយើងមានជំនួយពំនាំពីនេះតោហើយដូចជាមានបងប្អូនអ្នកនៅក្រៅហ្នឹងអត់អោយពួកខ្ញុំនាំទៅហ្នឹងនឹងជួយដល់ជនចាស់ជរាផ្សេងៗផងដែរអញ្ចឹងណាបងប្អូនបាទបាទហើយខ្ញុំអត់មានអីនិយាយលេងសើចច្រើនទេហើយក៏អត់មានអីលេងសើចសើចបងងាយអត់និយាយលេងសើចចេះតែមានហើយបងតាសូមភ័យទោសផងដល់ការនិយាយខុសត្រូវឬមួយក៏ និយាយអីពាក្យពេចន៍ណាដែលមិនសមរម្យពាក្យពេចន៍ណាដែលគេហៅថាមិនចូលស្ដាប់ទជាដល់បងប្អូនមិនចូលស្ដាប់ទជាដល់គេហៅថានិយាយដែរតែគណៈលក្ខណៈទៅទជាទៅទជាពេចន៍ដែលមិនសមរម្យបាទពាក្យពេចន៍ដែលមិនសមរម្យអញ្ចឹងណាដែលបងប្អូនស្គាល់បាទមិនមានចេតនាទេបងប្អូនដល់ថាពួកខ្ញុំនេះគឺទៅមិនហ៊ានចេញសារកាអញ្ចឹងបាទទៅមិនហ៊ានសារកាកាកែវងណាបាទពួកឯងពីមុនមកពួកខ្ញុំ ធ្វើបុណ្យមែនតែអាចចេញមុខអញ្ចឹងទេអញ្ចឹងណាបងប្អូនបាទចេញមុខមិនមែនគាត់ចេញមុខទេគាត់ថាពួកខ្ញុំមានចិត្តមានចិត្តចែករំលែកទៅដល់
ba học con chưa ra nhầm việc liên tục mai ông bà.